ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសិរីណិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃច័ន្ទ4រោចខែបូស្នាំវកអាសាស័កពុទ្ធសករាជ2055ត្រូវនៅថ្ងៃទី16ខែមករាគ្រិស្តសករាជ2015ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកហ៊ុនសែនស្នើឲ្យរដ្ឋសភាធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងសកម្មជនដីធ្លីទទូចឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីសិទ្ធិមនុស្សតាមការសន្យាក្នុងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី 37គូចបោះបើកសវនាការលើបណ្ដឹងចំនួន7តាក់ទងនឹងជនជាតិវៀតណាមកាន់អត្តសញ្ញាណប័ណ្ណខ្មែរ អត្ថបទ ចំណេះដឹងទូទៅស្ដីអំពីសុបិននិកាពិតវគ្គទី2ភាគទី76ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុននេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិសម្លេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីសេរីភាពក្នុងការបញ្ចេញមតិភាគទី1 ចាអស់លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានលោកហ៊ុនសែនស្នើឲ្យរដ្ឋសភាធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងលោកឈឹមគឹមត្រីរាយការណ៍ជូននៅព័ត៌មាននេះអ្នកខ្លាំមើលសង្គមនិងនយោបាយលោកគឹមសុខបានលើកឡើងថាការស្នើរបស់លោកហ៊ុនសែនទៅរដ្ឋសភាជាតិឲ្យធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាដើម្បីលុបចោលប្រធានក្រុមមតិភាគតិចឋានៈស្មើនាយករដ្ឋមន្ត្រី អាចដោយសារតែគណៈបកប្រជាជនបរាជ័យធំក្នុងការរកល្បិចកិច្ចកលបំបីគណៈបកសង្គ្រោះជាតិការបំបីដែលគណៈបកប្រជាជនធ្វើទៅលើគណៈបកសង្គ្រោះជាតិដែលលោកគឹមសុខលើកឡើងនោះគឺចង់សំដៅទៅលើជើងក្រោមនិងក្បាលលើតាមរយៈរបស់ដែលគេហៅថាវប្បធម៌សន្តានីប៉ុន្តែយ៉ាងណាក៏ដោយអ្នកខ្លាំមើលសង្គមនិងនយោបាយរូបនេះមិនបានចាត់ទុកវប្បធម៌សន្តានីរបស់គណៈបកប្រជាជនកម្ពុជាជាមួយគណៈបកសង្គ្រោះជាតិថាជាសន្តានីដែលកើតឡើងពីចិត្តនោះ
ដែលបានចុះហត្ថលេខាជាមួយមករាឆ្នាំ2017នេះលោកហ៊ុនសែនបានថ្លែងប្រាប់សារព័ត៌មានក្នុងស្រុកថាបើយន្តការដែលត្រូវបង្កើតតាមរយៈប្រកាស 43ប្រកាស 43 ថ្មីៗហើយវិលទៅប្រើប្រកាស 43ថ្មីៗនៃបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាវិញដោយសារប្រកាស 43ថ្មីៗជាកំណត់ដូចដើមរបស់លោកទើបលោកស្នើឲ្យធ្វើការកែប្រែតាមរយៈសមាជិកសភាគណៈបកប្រជាជនកម្ពុជាវិញការវិធានការទី 6 ខែធ្នូឆ្នាំ 2016ប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាត្រូវបានតែងតាំងជាតំណាងក្រុមសម្លេងភាគតិចនៅក្នុងរដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិជំនួសលោកសានម៉ាស៊ីដែលកំពុងនិរទេស
ក្រុមប្រឹក្សាទី២ធ្នូក្រុមកិច្ចអន្តរាគមន៍ពីលោកហ៊ុនសែននៅថ្ងៃទី៧ខែធ្នូឆ្នាំ២០១៦បន្ទាប់នោះលោកកឹមសុខាក៏បានចូលព្រមចូលសភាឡើងវិញជាមួយនឹងសមាជិកមកពីគណៈបកកណ្ដាលអំណាចបន្ទាប់ពីលោកខកខានចូលប្រជុំសភាអរិយៈពេលជាច្រើនខែក្នុងថ្ងៃដដែលនោះលោកហ៊ុនសែនបានប្រកាសក្នុងរដ្ឋសភាជាតិដោយទទួលយកលោកកឹមសុខាជាដៃគូពិភាក្សាជាមួយនឹងនាយករដ្ឋមន្ត្រីនៅក្នុងរដ្ឋសភាជំនួសឲ្យល
ខ្ញុំឈឹមកំត្រីវិទ្យុខ្មែរប៉ុស KPR រាយការណ៍ពីរាជធានីភ្នំពេញ
សកម្មជនដីធ្លីទទួលឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីសិទ្ធិមនុស្សតាមការសន្យាក្នុងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី 31លោកពេជ្រវាសនាជម្រាបជូននៅព័ត៌មាននេះបុរដ្ឋរងគ្រោះដីធ្លីនៅតំបន់បឹងកក់ប្រមាណជា 30នាក់បន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនាព្រឹកថ្ងៃទី 6ខែមករាដើម្បីទាមទារដោះលែងមន្ត្រីសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាតហុកមន្ត្រីកោជបនិងសកម្មជនដីធ្លីព្រមទាំងទាមទាររយុត្តិធម៌ជូនដល់លោកបណ្ឌិតកែមលីយុត្តនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី 31នេះក្នុងសហគមន៍របស់ពួកគេបានទទួលឲ្យរដ្ឋាភិបាលដោះលែងមន្ត្រីសិទ្ធិមនុស្សបួនរូបមន្ត្រីកោជបនិងតំណាងរបស់ពួកគេគឺអ្នកស្រីទេវនីដោយថាការចាប់អ្នកទាំង 5រូបធ្វើជាជាអ្នកខ្មាំងមិនបានចំណេញអ្វីដល់នយោបាយរបស់គណៈបកកណ្ដាលអំណាចនោះឡើយអ្នកស្រីបើសុភាតំណាងសហគមន៍បង្កក់បានលើកឡើងថា ការចាប់ខ្លួនមន្ត្រីសិទ្ធិមនុស្សមន្ត្រីកោជបលោកនីចរិយានិងអ្នកស្រីទេវនីធ្វើជាចំណាប់ខ្មាំងដើម្បីដាក់គំនាបទៅកាន់គណៈបកប្រឆាំងនោះមិនបានចំណេញអ្វីទៅគណៈបកកណ្ដាលអំណាចឡើយមានតែធ្វើឲ្យគណៈបកកណ្ដាលអំណាចកាន់តែបាត់សម្លេងឆ្នោតបន្តទៀតអ្នកស្រីបានអំពាវនាវឲ្យលោកសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលពេលនេះលោកជានាយករដ្ឋមន្ត្រីស្ដីទីផងនោះត្រូវដោះលែងអ្នក
ដោយសារតែការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅខេត្តកណ្ដាលនិងខេត្តកំពង់ចាមបានលើកឡើងថាអ្នកស្រីបន្តថាអ្នកដែលជួយដោះស្រាយបញ្ហាប្រជាពលរដ្ឋបែរជាត្រូវជាប់គុកហើយអ្នកដែលធ្វើខុសបែរជាមានសេរីភាពទៅវិញអ្នកស្រីសសនសកម្មជនដីធ្លីបូរីកាឡាដែលបានទៅចូលរួមការតវ៉ាជាមួយនឹងសហគមន៍បង្កបានលើកឡើងថា អ្នកស្រីចង់ឲ្យរដ្ឋាភិបាលបង្ហាញកាមេរ៉ាសវត្ថិភាពនៅស្តាមម៉ាតស្តុកបូកូដែលជាកន្លែងឃាតកម្មសម្លាប់លោកកែមលីដើម្បីឲ្យពលរដ្ឋអស់មន្ទិលសង្ស័យមន្ត្រីការពារសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាតហុកបួនរូបមានលោកនីសុខាលោកយីសុខសានលោកណៃវងដានិងអ្នកស្រីលឹមនីនិងអគ្គលេខាធិការរងកោជបមម្នាក់គឺលោកនីចរិយាដែលកំពុងស្ថិតនៅក្រោមការឃុំខ្លួនរហូតមកដល់ពេលនេះចាប់តាំងពីពួកគេត្រូវបានចាប់ខ្លួ
ដែលត្រូវបានគេទម្លាយថាមានស្នេហាដល់ជំរងចម្រាស់ជាមួយមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខា ចំណែកឯតំណាងសហគមន៍បង្កក់នៅស្រីទេវនីត្រូវបានសមាជិកចាប់ខ្លួនជាថ្មីកាលពីពាក់កណ្ដាលខែសីហាឆ្នាំមុនដែរថ្ងៃច័ន្ទទី 6 ខែមករានេះគឺជាសប្ដាហ៍ទី 31ហើយដែលសកម្មជនដីធ្លីសង្គមស៊ីវិលនិងប្រជាពលរដ្ឋធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដើម្បីទាមទារឲ្យមានការដោះលែងអ្នកទាំងនោះនិងស្វែងរកយុត្តិធម៌ជូនដល់សពលោកបណ្ឌិតកែមលីខ្ញុំពេជ្រវាសនាឈ្មោះខ្មែរប៉ុកKPR ភ្នំពេញ គូចបោបើកសវនាការលើបណ្ដឹងចំនួន7តេតងនឹងជនជាតិវៀតណាមកាន់អត្តសញ្ញាណប័ណ្ណខ្មែរលោកសុកសានរាយការណ៍ជូនព័ត៌មាននេះក្រុមប្រឹក្សាជំនុំជម្រះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបើកសវនាការជាសាធារណៈលើពាក្យបណ្ដឹងចំនួន7ពាក់ព័ន្ធនឹងការចុះឈ្មោះបោះឆ្នោតកន្លងមកនៅថ្ងៃទី 16មករានេះបណ្ដឹងទាំង7ជំទាស់នឹងសេចក្តីសម្រេចរបស់គ.ជ.ប.ធ្វើឡើងដោយភ្នាក់ងារគណៈបកសង្គ្រោះជាតិទូទាំងប្រទេសដោយពួកគេថាជនជាតិវៀតណាមមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរបានចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2016កន្លងទៅភ្នាក់ងារគណៈបកប្រឆាំងមានមូលដ្ឋានទូទាំងរាជធានីខេត្តបានរកឃើញថាជនជាតិវៀតណាមជាង 100 នាក់បានចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2016ដែលគ.ជ.ប.យកមកពិភាក្សានៅថ្ងៃនេះលោកគង់វណ្ណៈតំណាងភ្នាក់ងារគណៈបកសង្គ្រោះជាតិបានប្រាប់ក្រុមប្រឹក្សាជំនុំជម្រះដែលដឹកនាំដោយលោកសឹកហុកប្រធាននិងសមាជិកប្រាំបួនរូបទៀតថាលោករកឃើញជនជាតិវៀតណាមចំនួន20 នាក់បានចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតក្នុងការិយាល័យចុះឈ្មោះបោះឆ្នោតចំនួន3កន្លែង តំណាងអ្នកប្តឹងក្នុងសំណុំរឿងសូន43ក្នុងសង្កាត់ផ្សារថ្មី2ខណ្ឌដូនពេញរាជធានីភ្នំពេញរូបនេះបានបញ្ជាក់ហេតុផលដែលលោកថាពួកគេជាជនជាតិវៀតណាមនោះដោយសារពួកគេនិយាយភាសាខ្មែរមិនច្បាស់ដោយលោកអះអាងថាជនជាតិវៀតណាមទាំងនោះរស់នៅក្បែរគាត់
ជាមួយគ្នានេះដែរលោកសំសុគង្គមេធាវីរបស់ដើមដឹងភ្នាក់ងារគណៈបកសង្គ្រោះជាតិមកពីខេត្តកំពង់ឆ្នាំងបានចោទសួរសំណួរកោចបហេតុអ្វីពួកគេមានឈ្មោះក្នុងបញ្ជីបោះឆ្នោតលោកបានសួរអង្គសវនាការកោចបនៅថ្ងៃទី 6 ពួកគេមានក្នុងព្រះរាជក្រមរបស់ព្រះមហាក្សត្រីប៉ុន្តែចុងចម្លើយដែលមានវត្តមានក្នុងសវនាការសុទ្ធតែអះអាងថាពួកគេមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលអាចចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតដោយស្របច្បាប់គូរំលឹកថាការពីពេលកន្លងទៅលោកមុនផលាប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិនៅរាជធានីភ្នំពេញបានអះអាងថា លោកបានរកឃើញឈ្មោះជនជាតិវៀតណាមប្រើអត្តសញ្ញាណប័ណ្ណខ្មែរខុសប្រក្រតីប្រមាណ3200ករណីដោយថាភ្នាក់ងារច្រើនរស់នៅសង្កាត់ច្បាមពៅនិងសង្កាត់ផ្សេងៗទៀតក្នុងទីក្រុងភ្នំពេញលោកអះអាងថាជនជាតិវៀតណាមទាំងនោះបានចូលមករស់នៅប្រទេសកម្ពុជាដោយគ្មានការទទួលស្គាល់ត្រឹមត្រូវនិងខ្លះទៀតទទួលបានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដោយសារការឃុបឃិតគ្នារបស់មន្ត្រីថ្នាក់មូលដ្ឋាន ខ្ញុំសុកសានវិជ្ជុខ្មែរប៉ុស្តិ៍ KPR រីការពីភ្នំពេញស្ដាប់វិជ្ជុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះចាស់លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីសុបិននិងការពិតវគ្គទី 2 ភាគទី 76 ឧបសគ្គនៃអភិក្រមទំនើបកម្មនៅប្រទេសកម្ពុជាបញ្ហាដែលគេចោទសួរថាហេតុដូចម្តេចបានជាខ្មែរមានការពិបាកច្រើនក្នុងការសម្របខ្លួនទៅនឹងបរិបទអន្តរជាតិគេអាចនិយាយបានថាចាប់តាំងពីពាក់កណ្ដាលឆ្នាំ 1960មកការកសាងកម្មវិធីសិក្សាធិការជាតិបានជួបនឹងឧបសគ្គមួយដ៏ធំដែលកាលនោះពុំមានអ្នកណាចាប់អារម្មណ៍អ្វីប៉ុន្មានឡើយហើយបែរជាទទួលការអបអរសាទរទៅវិញ ដោយជាការកាត់ផ្តាច់ចរន្តនៃការចេះដឹងសកលដើម្បីត្រៀមលក្ខណៈយុវជនឲ្យកសាងខ្លួនទៅតាមរបបនយោបាយមួយដែលអ្នកជំនាន់ក្រោយបាត់បង់ទាំងស្រុងនៅលទ្ធភាពនាំប្រទេសជាតិឆ្ពោះទៅរកបរិបទសម័យទំនើបផ្លូវគំនិតដើម្បីកុំឲ្យឃើញសភាពការបែបនេះច្បាស់ពេកគេបង្វែរអារម្មណ៍យុវជនឲ្យយល់ថា ប្រទេសជាតិត្រូវការតែបច្ចេកទេសវិស្វកម្មនិងមុខវិជ្ជាដែលនាំគ្រោះថ្នាក់ដល់អ្នកកាន់អំណាចនយោបាយតែប៉ុណ្ណោះការពិចារណាផ្នែកទស្សនវិជ្ជាជាពិសេសទស្សនវិជ្ជានយោបាយបានត្រូវកាត់ជាកង់ជាកង់រីឯភាសាបារាំងនិងអង់គ្លេសបានត្រូវបង្រួមមកត្រឹមរបៀបរបបព្រោះនៅប្រចាំថ្ងៃផងទៀត អ្នកដែលបានសិក្សាត្រឹមត្រូវមុនការកែទម្រង់នេះបានក្លាយទៅជាអ្នកប្រឆាំងនិងរបបនយោបាយកាលសម័យនោះសឹងតែទាំងអស់ពួកគេជាគ្រូបង្រៀនជាសាស្ត្រាចារ្យក៏ពិតមែនប៉ុន្តែក៏ត្រូវរដ្ឋអំណាចគៀបសង្កត់ដោយឥតអាសូររួមបញ្ចូលទាំងសាស្ត្រាចារ្យជាតិបារាំងនិងសាស្ត្រាចារ្យបង្រៀនអាសូរសិល្ប៍ខ្មែរផងដែរមុនការគៀបសង្កត់នេះគេពុំបានដឹងនៅឡើយថាអាសូរសិល្ប៍ខ្មែរមិនត្រឹមតែជាចំណែកមួយដ៏សំខាន់ នៃសម្បត្តិវប្បធម៌មនុស្សជាតិប៉ុណ្ណោះទេតែក៏ជាឆ្មាំនិងជាកត្តានៃវិចារណញ្ញាណនិងការរីកចម្រើនដោយអសសិលនានាអាទិតនៅក្នុងពិភពលោកដូច្នេះដែរលុបបានដឹងកាលណាសាស្ត្រាចារ្យអសសិលខ្មែរដែលចេះវប្បធម៌បារាំងនិងអង់គ្លេសយ៉ាងស្ទាត់ជំនាញដែរនោះក៏ត្រូវគេចាត់ទុកថាជាអ្នកប្រឆាំងដែរទោះបីអ្នកដឹកនាំនិងវីរៈជនសំខាន់រស់នៅតាមបែបបារាំងអានសៀវភៅបារាំងអង់គ្លេសសឹងតែទាំងអស់គ្នាក្តីក៏គេធ្វើអ្វីគ្
ដែលជាមូលដ្ឋានសម្រាប់នាំសង្គមឆ្ពោះទៅរកសេរីភាពផ្លូវគំនិតជាពិសេសលទ្ធិប្រជាធិបតេយ្យតាមបែបមជ្ឈិមប្រទេស
អ្នកនយោបាយអភិរិយនិងអ្នកដែលប្រាថ្នាកាន់អំណាចផ្តាច់ការតាមបែបបទប្រទេសសង្គមនិយមមានទស្សនៈនេះដូចគ្នាហើយចូលដៃគ្នាអនុវត្តនយោបាយអង្គការនិយមនេះតែម្ដងគេប្រើពាក្យជាតិនិយមដើម្បីលាក់កំបាំងគោលដៅនេះប៉ុន្តែគេក៏ដឹងយ៉ាងច្បាស់ដែរថាអ្នកស្រឡាញ់ជាតិពិតប្រាកដជាអ្នកដែលនាំប្រទេសឆ្ពោះទៅរកការរីកចម្រើនគ្រប់វិស័យដូចនេះដែរ ការពិតគេចង់បានប្រទេសកម្ពុជាមួយដែលមានតែទីសកលប៉ុណ្ណោះហើយមិនចង់គ្រប់គ្រងអ្នកចេះដឹងឡើយគឺផ្ទុយស្រឡះពីសេចក្តីប៉ងប្រាថ្នារបស់ប្រជាពលរដ្ឋខ្មែរដែលសុខចិត្តលក់ដីស្រែចម្ការដើម្បីឲ្យកូនអាចបន្តការរៀនសូត្រហើយថែមទាំងមានមោទនភាពដ៏ខ្លាំងក្លាការបើកូនបានទៅរៀននៅបរទេស នៅសម័យប៉ុលពតអ្នកទាំងនេះបានត្រូវគេយកទៅសម្លាប់ចោលសឹងផុតពូជរួមបញ្ចូលទាំងជនកុម្មុយនីស្ត៍ខ្មែរដែលគ្រប់គ្រងខ្មែរក្រហមផងទៀតកាលនោះគេពំបានដឹងទេថាប្រទេសកាន់លទ្ធិកុម្មុយនីស្ត៍នៅអាស៊ីមានគោលបំណងផ្សេងទៀតក្រៅពីការប្រែក្លាយតំបន់ទាំងមូលឲ្យទៅជាកុម្មុយនីស្ត៍ ការដណ្ដើមគ្នាគ្រប់គ្រងអតីតឥណ្ឌូចិនបារាំងបានស្ដែងចេញឡើងយ៉ាងច្បាស់នៅពេលក្រោយៗមកទៀត អំពីរបបសេដ្ឋកិច្ចនានានៃប្រទេសកម្ពុជាតាំងពីឆ្នាំ1956ការកសាងសេដ្ឋកិច្ចប្រទេសកម្ពុជាបានឆ្លងកាត់ដំណាក់កាលជាច្រើនទម្រាំបានមកដល់របបសេដ្ឋកិច្ចបច្ចុប្បន្នដែលអនុវត្តប្រព័ន្ធសេដ្ឋកិច្ចទីផ្សារទាំងស្រុងតែម្ដងនៅឆ្នាំ1964រេស៊ីដង់សូបេរីយើបារាំងម្នាក់បានកត់សម្គាល់ដូចនេះថា ទួនាទីសេដ្ឋកិច្ចនៃប្រទេសកម្ពុជាគឺមួយផ្នែកធំផ្គត់ផ្គង់ផ្សារអណ្ដូចិនទាំងមូលតែម្ដងសេដ្ឋកិច្ចវិទូបារាំងរេមីប្រូដោមបានកត់សម្គាល់នៅក្នុងសៀវភៅមួយរបស់លោកដូចនេះថាសេដ្ឋកិច្ចនៃប្រទេសកម្ពុជាគឺជាសេដ្ឋកិច្ចមួយដែលមានលក្ខណៈជាសេដ្ឋកិច្ចអាណានិគម នៅឆ្នាំ1953សម្ដេចនរោត្តមសីហនុដែលបានបង្កើតចលនានយោបាយមួយមានឈ្មោះថាសង្គមរាស្ត្រនិយមបានផ្ដល់ទៅឲ្យប្រទេសកម្ពុជានៅរបបមួយដែលអ្នកស្រាវជ្រាវបារាំងម្នាក់ឈ្មោះហ្វីលីបប្រេសេនៃវិទ្យាស្ថានសិក្សានយោបាយទីក្រុងប៉ារីសពិពណ៌នាដោយតទៅ គឺជារបបសេដ្ឋកិច្ចមួយបែបដែលប្រព័ន្ធមូលធននិយមឯកជនរបៀបបុរាណប្រកួតប្រជែងនិងមូលធននិយមរដ្ឋដែលគេទៅនឹងបានបង្កើតក្រុមនីមួយៗធ្វើសកម្មភាពរបស់គេតាមបែបបទរបស់គេផ្ទាល់ដោយប្រើប្រាស់កម្លាំងផលិតកម្មដែលមាននៅក្នុងប្រទេសហ្វីលីបប្រេសេក៏សម្គាល់បន្តមកទៀតថា អ្នកមូលធននិយមស្រុកខ្មែរពិតជាមានមែនប៉ុន្តែនៅក្នុងប្រទេសមួយដែលឧស្សាហកម្មកំពុងកកើតឡើងហើយដែល 80% នៃប្រជាជនប្រកបមុខរបរជាកសិករគេក៏មិនត្រូវផ្ដល់តម្លៃនយោបាយនិងសេដ្ឋកិច្ចខ្ពស់ពេកតែឲ្យអ្នកមូលធននិយមទាំងឡាយនោះបើនិយាយឲ្យចំទៅអ្នកមូលធននិយមទាំងនោះច្រើនតែជាអ្នកចងការប្រាក់អ្នករកស៊ីបន្តិចបន្តួចឬជាម្ចាស់សហគ្រាសប៉ុណ្ណោះ ប៉ុន្តែពួកគេមានតួនាទីសំខាន់នៅក្នុងដំណើរការសេដ្ឋកិច្ចសូមកត់សម្គាល់ថាចំពោះអ្វីដែលហ្វីលីបប្រេសេហៅថាអ្នកមូលធននិយមរដ្ឋគេមានតួនាទីមួយដ៏សំខាន់បំផុតនៅក្នុងជីវិតសេដ្ឋកិច្ចនៃប្រទេសកម្ពុជានៅក្នុងរបបសាធារណរដ្ឋខ្មែរពីឆ្នាំ 1970ដល់ឆ្នាំ 1975មាត្រា14នៃរដ្ឋធម្មនុញ្ញឆ្នាំ 1972ចែកដូចនេះថា រដ្ឋទទួលស្គាល់និងធានាដល់កម្មសិទ្ធិឯកជនរដ្ឋលើកទឹកចិត្តឲ្យប្រជាពលរដ្ឋឈានឲ្យបានដល់កម្មសិទ្ធិការប៉ះពាល់ដល់កម្មសិទ្ធិត្រូវហាមឃាត់លើកលែងតែនៅក្នុងករណីត្រូវបម្រើសេចក្តីត្រូវការប្រយោជន៍សាធារណៈពីឆ្នាំ 1973ដល់ឆ្នាំ 1993គឺអស់រយៈពេល 18 ឆ្នាំប្រទេសកម្ពុជារស់នៅក្នុងរបបកុម្មុយនីស្តដែលកម្មសិទ្ធិឯកជនពុំមានការធានាអ្វីទាំងអស់ គឺត្រូវវាយរលំចោលទាំងស្រុងតែម្ដងដើម្បីកសាងរបបសមូហភាពនិយម នៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ 1993មាត្រា 56 ចែងថាព្រះរាជាណាចក្រកម្ពុជាអនុវត្តប្រព័ន្ធសេដ្ឋកិច្ចទីផ្សារការរៀបចំនិងការប្រព្រឹត្តទៅនៃប្រព័ន្ធសេដ្ឋកិច្ចនេះនឹងមានកំណត់ក្នុងច្បាប់ការរៀបរាប់ទាំងឡាយខាងលើនេះសអឲ្យឃើញថា ប្រជាជនខ្មែរបានរស់នៅក្នុងរបបសមូហភាពនិយមអស់រយៈពេល 18 ឆ្នាំនៅក្នុងរបបមុនឆ្នាំ 1975 គេក៏បំឃើញមានការអប់រំនិងត្រៀមលក្ខណៈឲ្យបានគ្រប់គ្រាន់សមស្របសម្រាប់ប្រកាន់ឥរិយាបថសេរីនិយមឲ្យបានរឹងប៉ឹងអ្វីដែរមួយវិញទៀតព្រោះតែសង្គ្រាមនិងព្រោះតែរបបសមូហភាពនិយម
គេមិនត្រឹមតែបាត់បង់នៅកម្មសិទ្ធិឯកជនរបស់គេអហរលីងប៉ុណ្ណឹងទេគឺថែមទាំងបាត់បង់នៅជំហរកសាងខ្លួនគេជាអ្នកទទួលខុសត្រូវនៃជោគវាសនារបស់ខ្លួនគេម្នាក់ៗផ្ទាល់ផងទៀត គឺនៅក្នុងបរិបទនេះហើយដែលប្រទេសកម្ពុជាត្រូវកសាងរបបសេដ្ឋកិច្ចផ្សារឬសេរីនិយមចាប់តាំងពីឆ្នាំ1993មកនៅក្នុងការអភិវឌ្ឍប្រទេសទៅតាមប្រព័ន្ធសេដ្ឋកិច្ចសេរីនិយមប្រទេសកម្ពុជាត្រូវប្រឈមមុខនឹងបញ្ហាធំៗជាច្រើនជាពិសេសការកសាងច្បាប់កសាងប្រព័ន្ធនីតិកម្មឲ្យបានសមស្របជាពិសេសប្រព័ន្ធយុត្តិធម៌ ប៉ុន្តែអ្វីគួរឲ្យកត់សម្គាល់គឺការជួបនិងឧបសគ្គរាប់មិនអស់ជាបឋមការលើកកម្រិតជីវភាពប្រជាជននិងការអនុវត្តច្បាប់ជាធរមាននៅពេលក្រោយសង្គ្រាមប្រជាជនគ្មានអ្វីសម្រាប់ការពារខ្លួននិងកម្មសិទ្ធិត្រឹមត្រូវរបស់គេទេព្រោះការគោរពច្បាប់មានការជាប់ពាក់ព័ន្ធយ៉ាងស្មុគស្មាញនិងស្ថានភាពនយោបាយដ៏ពូកញ្ជ្រោលនិងលក្ខណៈសង្គមវប្បធម៌មួយដែលមានមកតាំងពីសម័យបុរាណកាលមក ពលគឺការបែងចែកមិនបានច្បាស់រវាងប្រយោជន៍គ្រួសារបព្វពួកនិងប្រយោជន៍របស់ប្រទេសជាតិចាអត្ថបទចម្រៀងដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន សូមជូនសំឡេងយុវជនដើម្បីអភិវឌ្ឍសង្គម ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទីសំឡេងយុវជនដើម្បីអភិវឌ្ឍសង្គមស្ដីអំពីសេរីភាពក្នុងការបញ្ចេញមតិភាគទី1ចាសសម្រាប់នាទីនេះសូមរាប់សម្រួលដល់លោកសុវណ្ណរធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ ខ្ញុំបានសវណ្ណរធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់វាគ្មិនដែលបានអញ្ជើញមកដល់ស្ថានីយ៍វិទ្យុខ្មែរប៉ុស្តិ៍របស់យើងទី1គឺមានលោកហងវិទូទី2គឺមានយុវជនវ៉នចាន់ឡូតនិងទី3គឺមានយុវជន រដ្ឋធម្មតាបាទប្រិមត្តជាទីមេត្រីវាគ្មិនទាំងបីគឺមកពីអ្នកក្រុមអ្នកវិភាកវ័យក្មេងដែលមានលោកហងវិទូគឺជាប្រធានបាទជំរាបសួរសូមជម្រាបសួរលោកហងវិទូបាទសូមជម្រាបសួរបាទជម្រាបសួរចាន់ឡូតបាទសូមជម្រាបសួរលោករដ្ឋធម្មតាបាទបាទសូមជម្រាបសួរបាទប្រិមត្តជាទីមេត្រីយើងឃើញហើយថាប្រទេស ដែលប្រកាន់នៅលទ្ធិប្រជាធិបតេយ្យគឺតែងតែផ្ដោតសិទ្ធិទៅឲ្យលទ្ធិប្រជាបរតបានមើលឃើញថាអ្នកដឹកនាំមិនបានធ្វើទៅតាមគោលការណ៍នៃច្បាប់រដ្ឋធម្មនុញ្ញរបស់ពួកគេហើយសម្រាប់នៅក្នុងប្រទេសកម្ពុជាយើងដែរក៏យើងឃើញមានការចែងពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនៅក្នុងច្បាប់កម្ពុជាគឺច្បាប់រដ្ឋធម្មនុញ្ញផងដែរបន្ទាប់ពីយើងមានការបោះឆ្នោតសាលឡើងវិញគឺនៅក្នុងឆ្នាំ1996នោះហើយសិទ្ធ
tiết hay tờ bản thân nhiệt đào chấp bắp ở bảo vệ nằm mũi hay nâng thân nhiệt đào chấp bắp cả đặc ca sinh nhà bị phục lốp đại bản thân nhiệt rạp rốn
ចំពោះសិទ្ធិសេរីភាពនៅក្នុងគណនីយើងចង់និយាយតកតងទៅនឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដូចយើងដឹងហើយថាក្នុងចំណោមរដ្ឋាភិបាលសព្វថ្ងៃនេះជាង100ប្រទេសឬក៏ជាង200ប្រទេសដែលមានទាំងបដិការផងដែលមានទាំងវិជាតបតៃផងហើយដែលមានទាំងពាក់កណ្ដាលបដិការនិងពាក់កណ្ដាលវិជាតបតៃក្នុងរបបប្រទេសកម្ពុជាយើងសព្វថ្ងៃនេះដូចយើងដឹងហើយថាស្ថិតនៅក្នុងប្រទេសមួយដែល ពាក់កណ្ដាលផ្ដាច់ការហើយនិងពាក់កណ្ដាលវិជាតបតៃហើយចំពោះសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិជាទូទៅបើយើងមើលតាមវិស័យផ្ដើមវិញគឺគេបានធ្វើការខ្វាត់ខាំងទៅលើប្រជាពលរដ្ឋប្រជាជនដែលគាត់ចង់និយាយស្ដីហ្នឹងគឺគ្មានសិទ្ធិក្នុងការនិយាយស្ដីឲ្យខ្ញុំអធិរហោថាពីដើមអញ្ចឹងយើងដាច់ខាតយើងមិនអាចនិយាយដើមអ្នកមានអំណាចឬមួយក៏ព្រះមហាក្សត្រស្ដេចបាននេះ ហើយមកដល់សប្ដាហ៍នេះបើនិយាយពីរឿងស្ដេចទៀតឬក៏ព្រះមហាក្សត្រទៀតគឺមានរដ្ឋធម្មនុញ្ញគេមិនឲ្យយើងនិយាយទៀតមានន័យថាបើសិនស្ដេចធ្វើអីខុសយើងមិនអាចរិះគន់សូម្បីតែរិះគន់ស្ថាបនាក៏បានរិះគន់បែបធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ប្រទេសជាតិនឹងក៏បានដែរអញ្ចឹងអានេះខ្ញុំចង់និយាយក្នុងបរិបទមួយទូលំទូលាយហើយតកតងទៅនឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិជាទូទៅយើងឃើញមានផលប្រយោជន៍3យ៉ាងទី 1 ការនិយាយស្ដីនឹងដូចយើងតាមច្បាប់ធម្មជាតិហើយតាមលក្ខណៈដែលយើងទៅអ្នកនងគ្នាមិនបោយើងជួបគ្នាយើងមិនមែនសរសេរហើយក៏មិនមែនធ្វើការយុការដែរយើងប្រើប្រាស់ការនិយាយមានតែយើងបញ្ចេញមតិដើម្បីការលម្អឬមួយក៏សំដែងនៅការគិតឃើញអីមួយតកតងនឹងបញ្ហាណាមួយអញ្ចឹងយើងត្រូវតែគោរពអានឹងព្រោះអានឹងវាគឺជាសិទ្ធិមូលដ្ឋានក្នុងការដែលយើងត្រូវបញ្ចេញមតិទស្សនៈយោបល់នឹងហើយសូម្បីតែក្នុង ដែលយើងរៀនមុនដំបូងឡើយមុនដែលមានអ្វីទាំងអស់ហ្នឹងគឺបើយើងនិយាយតាំងពីសម័យសូក្រាតយើងនិយាយតាំងពីសម័យអារីស្ទូតវិញគឺគាត់ជំរុញឲ្យមានការជជែកវិនិច្ឆ័យគ្នាជាពិសេសគឺដេញដោលតកតងនឹងរឿងបញ្ហាប្រទេសជាតិហ្នឹងហើយចំណុចទី2សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនេះវាធានាឲ្យគេហៅថាមានការផ្លាស់ប្ដូរហើយមានការស្ថាបនា ជាទូទៅយើងឃើញគណៈបកប្រឆាំងដែលជាគណៈបកគ្មានសម្លេងពិចារណាក្នុងរដ្ឋសភាប៉ុន្តែគាត់មានសម្លេងក្នុងរដ្ឋសភាដែរប៉ុន្តែគាត់មានតួនាទីក្នុងការសម្ដែងមតិមានន័យថាសម្ដែងមតិនៅក្នុងការរិះគន់ដើម្បីស្ថាបនាហើយដើម្បីអភិវឌ្ឍទៅមុខទៀតប៉ុន្តែនៅក្នុងបបបប្រទេសកម្ពុជាវិញពិចារណាគាត់មិនសូវជាមានអធិបតេយ្យក្នុងការនិយាយជាងឃើញសភានៅក្នុងប្រទេសខ្មែរហ្នឹងមិនសូវជាមានការនិយាយ គ្នាច្រើនឯប្រមាណទេច្រើនតែមេៗគេនឹងមានព្រៀងព្រៀងរឿងអីមួយចឹងទៅតរានតែហៃអើយអើយហើយបោះឆ្នោតទៅតែបោះឆ្នោតទៅអត់សូវមានការជជែកវែកញែកដេញដោលគ្នាផុសផុលក្នុងរដ្ឋសភាអញ្ចឹងបាននិយាយយើងឃើញថានៅពេលដែលប្រជាពលរដ្ឋគាត់គ្មានសិទ្ធិក្នុងការនិយាយស្ដីគាត់មានសិទ្ធិប៉ុន្តែសិទ្ធិរបស់គាត់ត្រូវបានគេគម្រាមកំហែងត្រូវបានគេខ្វាត់ខាំងហើយសូម្បីតែយើងដឹងហើយសូម្បីកំថាដល់ប្រជាជនសាមញ្ញសូម្បីតែមេ
សិទ្ធិសេរីភាពនិយាយសោតគឺត្រូវបានគេសុផតមានថាគេគ្រប់គ្រងទៅទូទាំងពិភពលោកបើយើងមើលតាមសុចនាករឆ្នាំ2016ដែលចេញផ្សាយដោយ Freedom House ដែលមានទីតាំងនៅក្រៅប្រទេសហ្នឹងគឺគេបានធ្វើការស្ទង់មតិឬមួយក៏គេបានធ្វើការវាស់វែងទៅលើប្រទេសចំនួន180ក្នុងដែរប្រទេសកម្ពុជាបានទទួលចំណាត់ថ្នាក់តែ40បន្ទុជាងឯងមានថា40បន្ទុជាងហ្នឹងក្នុងចំណោមប្រទេស180បន្ទុ បើយើងរៀងអំដាប់ណាក់វិញគឺត្រឹមតែ100 20 8ឯងមានថាជាប់ចំណាត់ណាក់180ក្នុងចំណោមប្រទេស180ហើយបើយើងមើលមួយទៀតគឺកតិកាសញ្ញារបស់អង្គការសហវិជាស្តីអំពីសិទ្ធិបរតនិងនយោបាយវិញគឺមានយ៉ាងដែរគឺកតិកាសញ្ញាឆ្នាំ1600កៅសិបពីរហ្នឹងបានចែងច្បាស់ថាវិជាបរតគ្រប់រូបមានសិទ្ធិសេរីភាពក្នុងការនិយាយក្នុងការទទួលព័ត៌មានក្នុងការចែកចាយ នៅព័ត៌មានឬក៏អ្វីៗដែលតកតងនឹងការបញ្ចេញជាស្នាក់នឹងគឺថាមានសិទ្ធិយើងមើលនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាវិញគឺមានចែងច្បាស់ណាស់ក្នុងឆ្នាំ1906កៅសិបប្រាំនឹងមានការធ្វើខោថាកំណែតម្រង់តកតងនឹងការថាវិសោធនកម្មនឹងហើយបើតែក្នុងឆ្នាំ1896យើងមានរដ្ឋធម្មនុញ្ញតកតងទៅនឹងការគាំពារនៅក្នុងមាត្រា41បើតែក្នុងឆ្នាំ1906កៅសិបប្រាំនឹងក៏យើងមានចែងដែរ មានតែលំអិតបន្តិចទៀតតកតងនឹងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិហ្នឹងអញ្ចឹងមាត្រា41ក៏បានចែងច្បាស់ថាប្រជាពលរដ្ឋខ្មែរគ្រប់រូបហ្នឹងគឺមានសិទ្ធិក្នុងការនិយាយស្តីមានសិទ្ធិក្នុងការបោះពុំមានសិទ្ធិនៅក្នុងការ
bên trên mặt tệ xem xén sông bay tại sất nó không cá thôi bà ta cắm khi mà ta vì cứ dập này mỗi ngày sất sẽ phía phần cá bên trên mặt tệ bàn tay còn lòng máu chỉ bị xét cứ cha bắt đam pi chăn am pi pon tập bay và sau nhập tiếp theo không bạn bắt tay khăm ái nó pi pon tập bay máu cứ tập bay đại cả nạp bạn sẽ cứu chết quả chăn chăn áo hay quạt chơi riêng không cá tim thì ở miền cá bắt chăn áo đằng bánh chắc là tha bán tập bay thay sam lại bán để sam lại bán tôi còn những chơi riêng không cá cột sừng cát cái máu ấy miền cá như vậy chân gì xa thế nào tập bay cái máu miền cá bao bao chàng quạt để chừng tới hay bây giờ mơ không bạn bắt mình phục lộ mình ឆ្នាំ 2015 គឺជាឆ្នាំមួយដែលងងឹតសូន្យសម្រាប់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិទូទាំងពិភពលោកតែម្ដងទូទាំងពិភពលោករបស់ Freedom House ក៏ដូចជាអង្គការ Human Rights Watch ហើយនិងមូលនិធិអវ៉ាត់អាស៊ីឬមួយក៏តេតតងនឹងមូលនិធិហៅថាមូលនិធិអាមែនមូលនិធិសំសំធអង្គការមួយហៅថាអង្គការ Global Witness ក៏បានចេញដូចគ្នា ដែលមានការព្រួយបារម្ភហើយការរកឃើញដូចគ្នារបស់អង្គការ 4-5 ដែលធ្វើការនៅក្នុងលំដាប់ពិភពលោកថាឆ្នាំ 2015 ជាឆ្នាំមួយដែលអាក្រក់ ចំណែកប្រទេសកម្ពុជាយើងវិញទៅទៀតខ្ញុំនឹងលម្អិតថាតើកម្ពុជារំលោភសិទ្ធិក្នុងការបញ្ចេញមតិរបស់នឹងរំលោភបែបណាហើយរំលោភក្នុងតម្រងណាហើយនៅពេលដែលមានការរំលោភអញ្ចឹងតើវាមានផលប៉ះពាល់អីខ្លះបាទអរគុណបាទអរគុណវិទូ សម្រាប់ចាន់នុតវិញថាចាន់នុតមើលឃើញយ៉ាងណាដែរពីបញ្ហាសេរីភាពក្នុងការបញ្ចេញមតិនៅកម្ពុជាយើង ខ្ញុំកាន់ខ្ញុំសូមថ្លែងបង្គំចំពោះព្រះថារានុធិរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសនិងជម្រាបសួរបងរិទ្ធីផងដែរបាទពាក្យថាសេរីភាពនៃការបញ្ចេញមតិយើងពាក្យថាសេរីភាពគឺបានន័យថាយើងធ្វើអ្វីៗដោយមិនចាំបាច់មានការសុំឬការអនុញ្ញាតទេបាទសិនជាមានការសុំការអនុញ្ញាតប៉ុណ្ណឹងគេមិនហៅថាសេរីភាពទេបាទហើយនិយមន័យនៃសេរីភាពនៃការបញ្ចេញមតិនេះ គឺជាមូលដ្ឋានជាមូលដ្ឋាននៃប្រទេសប្រជាធិបតេយ្យបាទសិទ្ធិសេរីភាពកម្មជាទេនឹងហើយសិទ្ធិសេរីភាពកម្មជាទេនេះទៀតសោតគឺស្ថិតនៅក្នុងគេហៅជាចំណែកមួយនៃសិទ្ធិគោលទាំង 5ដែលកម្ពុជាយើងប្រមទទួលយកនៃសិទ្ធិគេហៅថាកតិកាសញ្ញាស្ដីពីសិទ្ធិមនុស្សហ្នឹងគឺសិទ្ធិ សេដ្ឋកិច្ចសង្គមកិច្ចសិទ្ធិនយោបាយនិងសិទ្ធិគឺសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌និងសិទ្ធិបុរសនិងសិទ្ធិនយោបាយបាទហើយសិទ្ធិវិជ្ជាមតិនេះគឺស្ថិតនៅក្នុងសិទ្ធិបុរសនិងសិទ្ធិនយោបាយជាផ្នែកនៃសិទ្ធិទីហ្នឹងបាទហើយបើយើងមើលទៅលើការបញ្ចេញមតិពាក្យថាបញ្ចេញមតិយើងអាចបញ្ចេញបាននៅក្នុងក្របខ័ណ្ឌដើម្បីគេហៅរិះគន់ស្ថាបនាអីជាដើមប៉ុន្តែបើសិនជាក៏មានការកំណត់នៅលក្ខ
dương bịch chinh tệ tới vì bắt bỏ tới đó là sân đập ngọt xa thiệt nã nắng cứ chấp bắp cái miền cầm nọt ông pí cả cầm nọt ông pí nâng tu nơi tổ hội tam cùng rất chấp bắp dân tới hơi cái thao vị thiên tiết cái hơi thà ca cầm nọt lẽ khăn chuyện lẽ khăn chuyện lẽ nó cứ kêu sân đại lời cảm chinh tệ nã cứ thao bớt sân chỉ bắp bỏ tới đó sân nhà đất tây bắp bỏ tới đó sân thì sọc chiết rồi còn bắp bỏ tới đó là sau thôi cùng chỉ đạp nó cứ chấp bắp bị bàn hàm bà không cầm đất ní mình té còn thề dương không chấp bắp dương đôi khi mình cầm nọt bắp lọt thả tá ở với chi sân thì sọc chiết ta ở với chi sân đập họp xa thiền nã không kỳ bệnh chạy chấp bắp bà té còn thề bật tam bề thật son thì sọc chiết ní cứ kê sầm đau từ lỡ ca nhục nhung đại bằng có ai mê nữ bọt được cơ tự cảm bà anh nó cứ kê trong sầm đau lỡ bạch sơn chỉ dương mình trình tệ tới không tùng rung bạch nó cứ bảo kê mình chặt thiền cả nhưng đôi khi mấy nó cứ mê thang mình trời ta hiến bà đại bậc cả luôn thang nó thưa bạn để vọt ấy chết đau nó tạm Facebook bà anh ấy cứ sợ tài chia tùng vợ muối đại Raja tới nắng sực sẽ lấy phép mình cả bình chính tệ hai con ông cùng rất nét cứ chấp bắp cây nắng chặt bị thiên cá tam phơi chấp bắp mà ai cả bình chính tệ bà sân chỉ dương mơ từ lơ Facebook bà con nhom nông tiếp thiệp bộc bòn Facebook cứ tha bờ tây dương miền nẹt pra Facebook ở chín năm pì bòn đập bờ mũi nấy cứ miền chấm nuôn bay lên buôn xài nẹt bà con nông lúc pro học sập pì phe rối nông sệt trái สามสิบเปอร์เซ็นต์เพโรยบาดพิบบาดเปรียบเทียบตั้งแต่ปีปอนด์ดับพรำคือเมียนเนี่ยปราบปรามจำนวนปีเลนผมบุญสายเนี่ยได้จำนวนเพโรยนั่นคือประหกสิบปีเพโรยใส่ห้าสิบปีเพโรยได้บ่ไอ้
ចំនួនเฟซบุ๊กនេះគឺក្នុងមួយថ្ងៃបើតាមតន័យគឺគេបាននិយាយថាគឺកើនពី1100នាក់ក្នុងមួយថ្ងៃណាចំនួនកើនបាទហើយយើងសួរថាតើប្រតិបត្តិតែមានការកំណត់ថាកម្ពុជាជាប្រទេសដែលមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនឹងល្អប្រសើរនៅអាស៊ាន បាទនេះតាមរបាយការណ៍គឺគេបាននិយាយអញ្ចឹងគឺថាកម្ពុជាយើងជាប្រទេសមួយដែលមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនឹងល្អជាងគេក្នុងប្រទេសតំបន់បាទប៉ុន្តែបើសិនជារដ្ឋការបញ្ចេញមតិនោះបើយើងមើលទៅគឺធ្វើឲ្យប៉ះពាល់ទៅដល់គេហៅថាអធិបតេយ្យនៃសេដ្ឋកិច្ចឬនយោបាយរបស់អ្នកកាន់អំណាចគឺថាអ្នកដែលបញ្ចេញមតិទាំងអង្គការសង្គមស៊ីវិលឬក៏បុគ្គលបុគ្គលជាដើមនោះគឺនឹងត្រូវចាត់វិធានការតាមផ្លូវច្បាប់ បើសិនជាប៉ះពាល់ទៅដល់លទ្ធផលពីនឹងគឺថាអធិបតេយ្យនៃសេដ្ឋកិច្ចនិងនយោបាយរបស់អ្នកកាន់អំណាចនោះហើយបើយើងប្រៀបធៀបពីប្រទេសតំបន់អាស៊ានគឺថាគេមានការរដ្ឋបិទមែនគេមានលក្ខខណ្ឌដូចជាថៃអីចឹងគឺថាគេមានច្បាប់ចែងក្នុងមានការបញ្ជាទឹកក្នុងប្រទេសណាដែលប៉ះពាល់ទៅដល់ព្រះមហាក្សត្រអីគេជាដើមនោះគឺគេចាត់វិធានការតាមផ្លូវច្បាប់ដូចជាវៀតណាមអីចឹងគឺថាពលរដ្ឋអីដែលមានការរិះគន់ រដ្ឋាភិបាលអញ្ចឹងគឺគេមានការកំណត់តែគេកំណត់ជាច្បាស់បាទហើយបើសិនជាយើងមើលទៀតគឺថាថៃអញ្ចឹងគឺគេមានការរិះគន់អញ្ចឹងដែរប៉ុន្តែគ្រាន់តែអ្នករិះគន់ទាំងនោះហាក់ដូចជាមិនសូវជាមានការព្រួយបារម្ភអំពីសុវត្ថិភាពផ្ទាល់ខ្លួនទេបាទហើយយើងមើលកម្ពុជាយើងគឺថាចាប់តាំងពី 93 មកដល់បច្ចុប្បន្ននេះយើងឃើញថាអ្នកកសែតដែលហ៊ានរិះគន់ចំចំចំពោះរដ្ឋាភិបាលឬក៏ក្រុមបុគ្គលយើងឧទាហរណ៍ថ្មីៗគឺថាលោកមន្ត្រីកែមលៃហ្នឹងគឺគេប្រជាពលរដ្ឋទាំងមូលនៅក្នុងប្រទេសកម្ពុជាគឺតំណាងគាត់ថាជាគេហៅថាជាទេវតានៃសិទ្ធិក្នុងការបញ្ចេញមតិគេឲ្យរហស្សនាមគាត់អញ្ចឹងបាទគឺត្រូវបានគេតកបាញ់សម្លាប់អីជាដើមហើយយើងឃើញថាតើយុទ្ធធម៌សម្រាប់អ្នកកសែតឬក៏ក្រុមបុគ្គលដែលគាត់ហ
phía sạc này mà to tiết nơi vẹt cả đời ta, ốc quân. Bà, ốc quân chân lốt cho xâm ra thiên mít ta với anh thật hạt ta ốc ôn miền vây chân nạp bà râm tầm bông tiện tương tầm nâng giấy phía khăn ca bà chênh mật tệ này bà thiên bọt bao nhiêu thế? Bà, xâm ốc quân, bọn thì có hai gà xâm cổ rốt cạp phản quân chân phù, bà បងប្អូនជនជាតិទាំងអស់ទាំងក្នុងស្រុកក្រៅស្រុកចំពោះចំណាប់អារម្មណ៍របស់ខ្ញុំគឺខ្ញុំយល់ថាវាមានសារៈសំខាន់ខ្លាំងណាស់សិទ្ធិសេរីភាពនៃការបញ្ចេញមតិនេះព្រោះប្រទេសយើងបានឯករាជ្យឯសន្តិភាពយើងអាចចេញពីការបោះឆ្នោតនិងកិច្ចព្រមព្រៀងប៉ារីថ្ងៃ23តុលាឆ្នាំ1991ហ្នឹងគឺប្រទេសយើងចាប់ផ្ដើមប្រកាសរបបប្រជាធិបតេយ្យសេរីពហុបកហើយយើងដឹងច្បាស់ថាប្រព័ន្ធប្រជាធិបតេយ្យគឺយើងមានអំណាចបែកដាច់ច
thì bà tập bát thì bà nhát nâng thật là cả hơi đầm bay ơi bà bòn chìa tập tay không tay mười chìm ràng bán cứ gà sài lớn xa bò miền này cứ xa bò miền đã chìm nà tị buôn nâng hơi bị thơ ơi bờ miền xa bò miền nâng cứ ai bị chôn tới bị chìa bò rọt hơi bị chìa bò rọt nhổ đắng hay nâng gọi bị chìm tệ gọi đắng bò miền tha cả bật khóc bò ăn cà rì cà rà tha ba rì cà ấy cà rầm lộn biển ấy ấy nắng quát miền bắc cam chân vào vịnh hay quát dột đắng hàng cái lại nạp bọc lôi lại ấy chân quát ai rì cà ấy chân chân cà chân bắt tay bọc quan hai đại thừa ấy bọc bòn chia tay thì chìm ra chân bớt xanh giờ chìm sách cứ hướng bắc cam hướng ấy nắng cứ sầm khán à để bây đại áp sóc chất đấy để bây đại mình miền phía biệt địch thoa cứ nằng miền cà tỏ và hai bờ bờ dương ắt lời cầm po phía sai sợ cái phiền cam chân tệ tế chân bọc bòn chia tay có đạt liên ca để chấm rán hơi có việc tây chiêm mèn chiêm bộ bị chia tập tây sài ba này bị chia bọt nai chia thông ba vừa bởi bị chia tập tây chia bọt chia thông chấn bởi dương chia thông cứ dương mình sắp chân tệ dương mình sẽ lấy phim cam chân tệ vừa bởi dương nơi không cái dương tàu trên ghế dương ở hiện vậy không tái không còn chia tây mà nơi mình nhé nên nó còn mình smart đi được ngon smart đi vừa một chút bắp hơi đừng cam chân tệ dự báo cứ cao vô khơi bọc quát đòi nó về để dương miền trong tập biển ấy chẳng bớt xanh gì
bây giờ nó khom kê dân khơi kê dân khai nhà thông thơ khó dân hiền giấy chấn à bành hà bạ phụ bọc ở lùi bành hà sân công nâng cư phía ảnh dựt thoang sân công nâng hạt tạc càng làng chấn vì ảnh bằng ảnh trọng trang bì bọn chưa tập tay chấn hói vì chì snow cảm trình tên sở dạy phim trình tên ảnh nạch ta bọt miền nâng cư chì snow đại thơ ai bì chưa tập tay nâng đi chấm ràng đại thơ em nạch tạng bấy nâng miền ca đi chấm ràng tay nơi bê ở lấy dân mơ sản phía biên ở lấy cư nơi sau là lại hay miền ca rất bật mà dân nguồn này bà hành chẳng nhầm xong khai phân hệ sân nằm bầy ở dương lầm ạch trời tiết hà ta miền bánh hà vậy bà xong ạ con bà ạ con rực thiên bệ ta dương khơi tha còn lo mọc nâng nẹ đực nòm và tê càng bà chia tay đàn dây tha sẽ phép trong ca bằng chân mặt tệ ở bộ phía bộ cam phía chia nâng về sân thầy hiệu cây ra hơi cái bàn lực lãng thiệt tha phần tù tù phần sụ tù sản nào vật đầy nâng miên cho ra lưu lúc rộp rồi kiêng bật tê chất kháng thật tiệt bần ta ta lọc mong với những khơi nhưng hạm bây đôi chì miên ca phía tươi bị ca lực lãng ra bộ thạng được nòm xong bây giờ phía bộ đầy thì lúc chân thừa ca to su mặt tệ đầm mây tìm tia yô พอไปบอกก่อนว่ามีเครียดทรัมป์ตะบุญพรามเนี่ยดับเนี่ยก็ดาวก็ตายแต่มีการบังคับประเพณีต่างๆแบบใบวงกาตัววาร์บอกก่อนได้จึงท้าตาตรองไกลนี่ประเทศกัมพูชีมีเสร็จโครงการบัญชีมีเสร็จที่ลูกฮองวิตัวมาตามเป็นเรื่องสุดนั่งยืนเจตมีนะไปยืนไปจังก็มันควาดยืนกันปัญตาเราไปได้ยืนไปจังให้กิจจับมีทำบุญ มันนั่งเก็บบ้านบัดหมอดยังเด้ปัญไตบัดเส้นยังบางหมอดเต้ให้ปะปอนต่อพอไปใจบอกเก้คือเธอบางกิจจ์ทั้งมีในทางเกี่ยวกับบ้านห้ามขอดยังมาดาวใหญ่เต้โดยเอาที่ห้องกับลองเมาส์โดยจะมีเคยทราบไหมท่าอยู่เลือกกับที่ห้องแต่ตรงกับนั่งการในยีสเดย์ตามปะปอนอินเทอร์เน็ตหรือมือตามเฟซบุ๊กเจ้าผู้ยังต่างให้ท่าดำไหมขมายยังอัดตอนมีฉบับสเดย์ปี การทัศน์สายบล้อสายบล้อมันจะแตะตรงเราฉบับการประพาอินเทอร์เน็ตการบัญชีมันจะทำอินเทอร์เน็ตนั่นคืออตอนเมียนในเดือนสัปดาห์สมัยมุ่นเดือนตอนเมียนยังเกิดมาดอยชนามปีปอนดับบุญนั่นคือมุ่นชนามปีปอนดับบุญอตอนเมียนเนี่ยเป็นแท้นกสุนทรายตุลาชนามปีปอนดับบุญนั่นคือยังเมียนจากในปีฉบับมวยแตะตรงตอนนั้นการอ่านบทให้ขนมชนามปีปอนดับประมวย แต่การทำปีปอนด์ตัดแปมโจยทำปีปอนด์ตัดผมเองคืออ่านวัดแต่ไม่ร้องยังเคยโดยเชื่อกมาโดยเชื่ออยู่บนกงระยะจังแต่เรียนเราสกอตเชื่อไรการมาอ่านนั่งกอดกรอนแต่ปัจจัยมันเตะตรงตัวนั่งการเทเวปัดวัดนั่นรวมกับการดูรวมรวมรัฐบาลนั่งได้ขมิ้นสายจำลองเตะตรงอย่างมวยนั่งใส่เทปมันได้จับกอดดับปนนิกีดอสับไงนั่งตอนมันต่อเลยนี่ที่ปี โลกห้องสกุลยังเคยในเดือนพฤษภาคมปีกันหน้าปะสามสี่นั้นก็ตระบาลเกี่ยจับล้วนให้แล้วก็ปุ่งตอนเราคงปุ่นเนียกี้ไอ้อันนั้นก่อนในเดือนเลือกแต่ภายในมวยเจ้าในสตรีพิบังการมันจะมีเตะนั่นคือประปอนซอกซานคงเตะกรรมที่ยืนตัวสควอลบรรยายพิบิชุมันมีนพาจีเจียงจัดสับบิชุมาตามตนในชนามปีปอนดับบุญหนึ่งชาวปีปอนดับพรามิ้งคือบิชุขมายมีนจัดสับบุญปอก บ่าให้ขนมนั้นได้มีนตัวประมาณพอจะได้เกลียดไอ้พอดไปนั้นตัวชิงดับนั้นคือยังเคยท่าสเตอร์แต่ขมิ้นตัวหรือตัวนามุ้ยยิ่งซึ่งบ่าจะพูดยิ่งยงเคยได้อัดมีนแต่เหมือนน้องไอ้สายพอแต่มีนไอ้มีนตัวอย่าเพียบมีในท่ากาตัวบานพอแต่มีนตัวอย่าเพียบนี่คือเชื่อเรื่องมวยดาสำคัญนะยิ่งเคยท่านกขนมประเทศกัมพูชาเยอะ เทวดาเราจำนวนเนี่ยปลาปลาอินเทอร์เน็ตดูมือก็เฟซบุ๊กนั่งมีมีนเจ็ดบุญเนี่ยได้แบบตัวลังเปรี้ยนเนี่ยเจ็ดบุญเนี่ยปัจจัยปัจจัยประวัติขมายจิตตัวเต้าเก้าสเปรย์ร้อยรูนเอาตีจนตบบอลเอาไว้แต่ก็จะโจจะสตาร์ทยังเก็บมันตบบอลมันตอนมีตัวตัวคือบรรจุมาคือบรรจุปัจจัยบรรจุพิจารณ์คือเก็บประกาศล้างยังเคยทำมันตบบอลเรียงไอ้เกลียดยังเรียงไอ้ที่ปัจจัยประต่อมาทิศบานมีชนะมีชนะจับดำ แต่ซาวิหาไปโดยเฉพาะมีนการเก็บสังกัดไอพิคลายขนองกอดดับใบอ้อยกอดนั่งเยยแต่ซาเยยปัจจุบันโจรมือกอดมันจะหาประจุคลาดกอดจังบานไอมีนเพียบกุ้งวงมาประจุกอดจังบานประจุกอดดับใบยังต้องกอดต่อแอบจมูกเนี่ยมีนนาจะแค่นี้เจ้าหนึ่งเคยทำประจุเชียงจัดซับนั่งยังเคยทำประจุแต่ผมพอดได้มีนเพียบไอกระดิ่งไอปัญไตอาเพียบไอกระดิ่งนี่มันเป็นบ่มราดาพอไปย้อย
ຈັ່ງເຄີຍຖ້າວິຊຸຄະຫນຸຍົມໃຫຍ່ຖ້າໃນຂອງສົກຈໍມາອ້າຍປະໄວ້ຍົມຕິຫໍວິຊຸມາຈໍານວນໄດ້ຍົມສົມມັນເຈັ່ງຊິຫມູ່ເດມັນສາລະຖະບາປន្តែຕໍາການປຽປະຫຼືຄວາມປຽປະຫຼືມືກໍເລືອກຕໍາການກົມບິປະບາດຂອງອ້າຍ ហើយវិជុមួយចំនួនដែលយើងឃើញវិជុអន្តរជាតិមួយចំនួនក៏គាត់មានសិទ្ធិសេរីភាពក្នុងដែនកំណត់មួយដែលយើងគាត់ថាប្រជាប្រដ្ឋគាត់មានការស្ដាប់ច្រើនក៏ប៉ុន្តែបើយើងប្រៀបធៀបអ្នកដែលតាមដានវិញគឺនៅតែមានតិចនៅឡើយទេតែបើតែនៅតាមភូមិតាមស្រុកហ្នឹងគាត់ស្ដាប់វិជុច្រើនប៉ុន្តែអ្នកខ្លះមិនប្រកាសថាស្ដាប់រឿងនយោបាយទេដូចឧទាហរណ៍អ្នកខ្លះដែលនៅ តាមទីជនបទជាពិសេសអ្នកដែលនៅជាប់ព្រំដែនថៃហើយនឹងព្រំដែនវៀតណាមមួយចំនួនហ្នឹងគឺបើអ្នកដែលរស់នៅជាប់នឹងព្រំដែនថៃហ្នឹងគឺគាត់ភាគច្រើនគាត់ចូលចិត្តតែទិញឌីទិញស៊ីឌីរឿងថៃមកមើលអត់សូវមានការតាមដានទេបើមើលទូទាស់វិញមើលទៅចម្រៀងទូទាស់ឃើញទេបាទមើលទៅចម្រៀងនៅតាមទូទាស់មួយចំនួនហើយបើនៅតាមព្រំដែនវៀតណាមវិញចូលចិត្តមើលរឿងចិនមើលរឿងចិនមិនថាវៀតណាមក៏មើលរឿងចិនដែរប៉ុន្តែ ແລະຄ້າເມືອຊິພາສາຢູ່ຫນຶ່ງຕິດໃຫ້ມາຈໍານວນຕິດນັ້ນຄືគាត់ມັນເຊົາມີການຈັບອารົມໃນການສະດັບປໍຕາມີນອີ່ປະຈັນມະຕິອີ່ເດໃຫ້គាត់ມາປັນຍົມໂດຍຊິຄະມະຕິອາຍດອລໂດຍຊິ ដែលគាត់មានការចាប់អារម្មណ៍តាក់ទងនឹងការបញ្ចេញសារតាក់ទងនឹងនយោបាយសង្គមហើយនឹងវប្បធម៌អីដែរតាក់ទងនឹងបញ្ហាសង្គមហ្នឹងគាត់អត់សូវមានទេប៉ុន្តែបើសិនជាយើងសួរគាត់ពីរឿងខេមរៈឌីអាយដលហ្នឹងណាគេជាប់លេខ1ដ ভয়েস ក្នុងការនិយាយបន្តិចហ្នឹងវាមានច្រើនដូចជាសម្បីតែប្រសងប្រសងសុគេខ្ញុំមកទីហោថាវវចរៈមេធីឬមួយក៏ប្រសងនៅតាមប្រទេសមួយចំនួននេះអញ្ចឹងគាត់មានសិទ្ធិក្នុងការនិយាយទាំងសាសនាផងទាំងនយោបាយសង្គមទៀតព្រោះសាសនានយោបាយសង្គមហ្នឹងវាសារជាប់ញៀនខ្ញុំដូចឧទាហរណ៍ថាសម្ដេចសង្ឃនៅប្រទេសបារាំងឬក៏នៅប្រទេសអ៊ីតាលីអញ្ចឹងទៅដូចនៅប្រទេសវ៉ាទីកង់ឬមួយក៏សម្ដេចសង្ឃមួយចំនួននេះហ្នឹងនៅក្នុងសាស
miền sân dây đường dọ bài tiền của ấy buồn dọ bài vì thom vì chỉ đường là thom mà đá vì mình dọ bài cặp chạ ra đám đồng lại thì được khmai dương bàn cờ thì chẳng vận tải nâu vận tê khmai dương nhưng khơi nhảy miền cầm ru và song để dây tạ tôn đường dọ bài cho bạn bạn sản lập đôi chỉ vợ ông sắm bẩn thừa nữa nhé bạn các bạn bạn sản lập quan đến dây tạ tôn dọ bài tê tuổi ai và song mà chấm nuối đây là con là thưa ca tạ tôn đường play chơi tại tôn đừng say tới chuỗi tấn kê tra ban kiện liệp po ao chọp đừng bàn hà nhộ bài hói rô rương thâm mạch ao và sang đừng dày đình cả cái nâng cái tạ tôn là thì hay bàn hà mũi tiếc cứ tạ tôn đừng nộp về đã phát tạc co quan thôi ca phát tạc cam tiêm tia prạ sầm non của ti ho ta rập ô đây kia nâng có tra ban bẩm bật mọt cam mà co để chọn ban lang prạ khai tam rồng trạng tra ban bật mọt chạy sáu đánh cho năm bị bòn bốn lục chia về chia tập đoàn các bạn sản lập đấy sai đấy sao đặt sức sai phía công cam trên một tệ nằng trong chín năm pipon tập pi tiết lục chuẩn bị thi gì nè cà phê sản phẩm chuẩn bị chơi của tập đoàn các bạn sản lập hay thay nằng lục đặt cam lấy để riêng cái bông đặt cái đào chùm mỏ nào lại cái đào từ chị chém sai làm chùm mỏ nằng cứ chỉ riêng mũi đại dương cái thắt thay một hai lục slap đấy sao đặt sức sai phía công cam trên một tệ nằng hay chữ ba làm nó ra lục cái này bị phía cái nhé chẳng chung cái thắt sức sai phía nằng cứ chỉ riêng mũi đại sầm khăn một phát hay menu có thể ăn như vậy bán cứ chia menu muối đại cái hạt miên chỉ vật chỉ vả ba menu lấy miên chỉ vật chỉ vả mình kho về menu cô có thể gọi là chơi như vậy chứ nhưng cái thà rồi ta bá cua tại thôi nhưng mấy ba tu lý chứ muốn nó không cả bản chân mình tệ đôi chân khơi nhau ấy ha Aristotle cái đó ấy, Samai Plato cái đó ấy, Samai Socrates cái đó ấy quạt quạt chấm rồi nhồi miên cá chơi chơi bây giờ như là hồi đó nó phải đại Aristotle các bạn sala cả là sau này còn miền một chiều mối này ba cái menu nó chỉ chơi bây giờ như khá là đi bê thế này thì đường yoga sẽ tự cách thành công ấy chỉ đam lặng là an ít miền này thằng mấy miền miền này tha sát tha ban này cái chuyện mà chấm nuối nó cái support cứ cái control ở miền ca bản chân sợi phim tam vậy ấy cái đó mình chụp bài tam mình chụp
cả đói ta mà dễ ẩn dây khi đi chơi chơi xa thế nè cả đói đúng một con không sợ tha bán cả đói đại có mọi thứ toàn hoàng thời cả hay cái lắm mới những khơi ta tha bán mà chơi luôn có xuống ở đúng bàn tranh lịch khách tranh ra cho mới mình ai miền cả ẩn dây khi đi phía đường chùa bay dây đường cung ấy đường không sợ lá tiếp nhom từng dây nhom bình nhà xa nhom từng dây nhom sợ lá rú đấy là lâu cái mưa một mưa nhom tiệt nhé chắc mình đây tha mình trâm tai cùng riêng phao chật chẳng biết bàn tai à phao cài những cùng riêng nhom tiệt anh ấy chỉ riêng môi đang nhom cái tha bây giờ triệt triệt đôi chân lột lực lang chứ là mà à diên dương dương miền sơn tây phía phong cảm chiến trận đó cho những cái men dương admin ca khoát khang thế phần tái à với dương trâm mơ bấm phốt ta à bắt tay kê nắng cây miền sập phía này cam lột sập nuôi nắng thôn thằng ngộ đôi bắt tay dương à anh nắng chỉ riêng đại dương tàu cật bà ông con bà ông con vị tu sa giật thay mày chấn lột thật ta chấn lột mưa khơi tha than phép ในการรวมโลกสัตว์ประจัยมาเตในกัมพูชีนั้นวิมีลักษณะทุนทงโอหรือก็ลักษณะแบบนั้นได้ไปจับบอลบ่าวคนจานขยมสมเลิกมันเตจะเปียปอนนั่งสัตว์เสรีเพียบนั่งมาขยมเลิกเปียปอนตอนนั่งประเทศบารังประเทศบารังคือปีจีโปรัดเก้เกมุนชนะมาปอนผมปอร์รถไปสับผมบุ้นคือมีกาปาตั้งเกตครั้งโดยสาวโปรัดเก้บาบาวนำไปเต็มตีสุดสายเพียบนั่งนะบาหายคือมีการสลับมนุษย์รับมือเนี่ยหายเติบชนะมาปอนปอร์รถไปสับผมบุ้นนั่งในประเทศบางเกมเงินก็หายท่าสุดได้ประกาศเชียร์สกอตสุดได้ปีสุดมนุษย์ทั้งสุดโปรัดได้ไปสาบางก็หายท่าลาเดคลาร์ชงเดโทรเดลโลมเดซิตเยงบ่ายังคือท่าดำไปเต็มก่อนเต็มเตสันนั่งคือเมียนกาเปลี่ยนจราบ่าเฮ้ยบัดต่อไปเต็มเตดังบ้านเฮ้ยคือกิจใจจุกจับเจอฉบับปูเดใจของเราทำเลยนั่งคือมาอนุวัตต่อสับไงเฮ้ยยังเงี่ยมาปีสถานกาประเทศกัมพูชียังบิงยังเคยท่าการรวมลบสัตว์มนุษย์คือวิมินสเพ็บทุนเงาหายไปบางจุดยังเห็นท่าทุนเงาในซาแต่เนี่ยได้เห็นที่คนรับทำปีบ้าองค์การสังคมสีวิลเลยจะดามน้องโดยมันตรัยสุดมนุษย์ปรามเนี่ยทำไมนี่น้องคือมินลุกในจารยาลุกในวงดาลุกในสุขาเนี่ยใส่ลมุนีจะดามน้องบ่าได้ตราบานตลาดการจับประกันกอดอย่างปรามเนี่ยน้องหายตราบานแกหายตะคางสถาบันองค์การสถาบันจีจีน้องประกาศท้าการคุมคลุ้นหรือว่ามันตรัยสุดมนุษย์อย่างปรามเนี่ยน้องคือจะการคุมคลุ้นโดยกราชบับบ่ากราชบับบ่าจังได้พิจารณาองเล็กหากัดท่าSWAD บ่าทางบ้านอนุมัติโดยกรมการเงินองค์การสัมพันธ์จีนนั้นสไลปีการคุมคลุ้นกราชบับในตุลาการกัมพูชานั้นบ่าทางเกี่ยวกับบ้านตัวสกอลท่าเวจีเพียบมันตรมตรในการคุมคลุ้นในจังไม่เต็มเตียมในการดอลไลน์มันตรัยสมุทรต่างๆเนี่ยน้องเจดดาวบ่าทางเปียบอมุติสคือท่าเตลเออมันตรัยปะประชังบ่ามันตรัยปะประชังไปคลาสตลาดก้าคือเมียนการุมโลบได้สาแต่เมียนการคุมคลวนอยู่ไอ้จังบ่าการคุมคลวนเกิดหายท่ามันตรัยสัตว์มนุษย์หรือก็มันตรัยบอกปะประชังหรือก็กรมมนุษย์ได้เมียนในการประชังให้เฮนริโกนั้นคือนับไปได้ก็มันตอนเมียนการเสิร์ฟของเกย์หรือก็มันตอนเมียนการเป็นนักตะลึงองค์ให้หรือองค์ฉบับนาตรมตรีฉบับลอยปัตย์ตุลาการใบจิตวิการจับประกันแต่งเหมือนบ้านสาวเชลล์รูปพอตังฉบับลอยเสียดบ่าไอ้คือท่าโยมาคงครูนไปคละคือคงครูนอยากไปอยู่ไอ้จังจิตดาวบ้านนิสิตศึกษารุมลบสัดบ่มุ่ยยังได้ยังตัวสกอตบ่ายังเปรียบเทียบคือวิปปะปอตลอดสัดปวดร้อนสัดโยบายยังอุตหะจะได้ทำไมในเจ็ดโดยเจริญลูกดินปฏิบ่าไอ้นองอนุปอปอยไปได้ชีดามนั่งบ่ายังเคยท่าตุลาการดมบงทวีการจับประกันเพลมบรรดาปีการไทยนั่งบ่าคือจับประกันกอดปีบอดมนุษย์เขตดาวเจตนายังชีดามคือโตปรุงต้อนยังเคยท่าโตนี้คือท่าคลางคล้านั่งบ่าสัญจีปูรอดมันบานทวีการต่อวาเต้อันนี้ยังเกิดตื้อยังออกคนปูรอดได้ให้หนึ่งปูรอดตามมันได้สังคมเฟซบุ๊กชีดามนั่งคือกอดเตรียมเตี๋ยวพอลบ่ารอบรู้เนี่ยได้กอดทวีปฏิกรรมจะพูดมุกตลาการจะดามนั่งคือกอดเห็นทัวร์สะใสที่กอดคลาฮันดอมหลังคือเห็นทัวร์สะใสตัวสกอตทาลุกเดินปุ่นที่ชิบะจีมันปุ่นจีมันบานบักลานตบกลุกอนุปอยนั่งจะดามนั่งบ่าเออยังเคยปีนเสาเนี่ยคือสลาโทนั่งคือจริงเด็กก้าคืออากาศในกราคมจะดามบ่า
hay anh nó cứ sau mình chạy tha dân không nên chi mình trấy bà mình trấy lại trên nhà cà phê nơi sọc sọc vật phê bà phô rốt cà phê nơi xoắn sọc chết hay dân pra ẩm pơ chẳng chẳng dân xua tha tao ai phô rốt đại chi phô rốt sổ trọng quạt tập băng nữa nà quạt phô rốt quạt băng từ lơ mình trấy dân tọa khnê nông hay cho bà dân phơ ẩm pơ khâu khâu hay đầm bây tùm lẹ cầm hốc từ lơ phô rốt sổ trọng đầm bây con tay kể hai thả phô bà dào bọc luôn nông tao ai phô rốt tập băng nữa nà mùi tiết sáu cứ tha tờ lạc cả rừng ấy để thay dân chạp bởi căn phêm phêm tiền đại phù rõ cũng phương tài thua ca tàu vá nè hay dân chạp bởi căn nọt miên ca sao chứ bạc lọt tiền cho bà sân chìa phù rõ còn mình thua ca tàu vá ta lục đơn vực thi nâng tới chi dân nà ta còn ai vừa tụ tàu đại dân thô ấy dân kết trong dân lọt nâng mà bà ní sao ta chìa với đại nhà thô miên sử mặt kết nâng cư dân thơ cài prai dân ọt a chê đại thua đại tam vậy là dân miền dân ăn miền nằm na dân phương bắc này tung sáy nó vì sao ta chưa rương rụng lốp sét rương khâu tư nông chấp bắp chia thế bà hơi bẹp con một tiết cứ thả của xuống hợp tẩy xuống hợp tẩy cứ chỉ ca rồi bật mùi đá rồi bật sợi sợi thép cứ thả trình dịch đầy thành cài nó cứ đã bà sân chia po rót chẳng lại nát đài hên nị dây bắp po từ đó là cả này lục rương ăn lục po hay năng lục đơn tự thi nó hay hiện chào lục nụ bò hung thà chỉ cả thuộc bột nóng tiết bài chỉ miền tàu bình dân cật rằng chậm nói nằm mà tàu về xòm rùm ấy bộ rót cát hiện thuộc cả phải trắng đầm bay rộp thiệp bớt đầm bay sáu bánh rộp nơi dự tử thô ai cái đấy giờ sầm rạp nẹ rồng cua và ta cho rừng ấy dùng học tới bài chỉ từ thuộc cả cà bé tới lơ mình tây được bọc luôn tàu bình bà hay rừng đấy nhưng cái thà toàn chọp thì toàn chọp giống mấy bà sân chi dân trên nhà ăn vặt bắp một đợt thao bị ba lấy chuyện đám bà hay một tay được bọc luôn thưa khẩu chữ bắp bài chỉ ở vô màu đặt tốt bà nóng về hai thà kẻ thà liệt nào ni toàn đập phép bà dùng bậc cao ở miền ni toàn đập phép nóng cứ đã rập thao bị ba luôn ai nóng cứ chữ bắp chia thẹn nợ chia bảy chữ phép bà bà chữ bò nóng cứ xin là bà xin chỉ dân mình bùng răng cao ăn vặt bắp ở miền đầm lá phép đầy sao phép thế cứ thà cả bọn chúng nó thằng một nấy nó cứ bắt chỉ bắt bỏ lại nói ni toàn tập phép nó dân khơi thà đội lục đơn vật thì trong thằng mình toàn chọp nó cứ tổ lạc ca tổ ca sau chia và bành hà nó tiết đồng niệm dân chè nhà thô đại dương chỉ nhận đồng chấp bắp thấy dân bài chia rụm lâu bằng pen từ lời chấp bắp tiết nó sự than từ nguồn tối và dân cực bị bọt tổ ở rụm toán nó cứ mình sự than từ nguồn tổ hai bà sân chỉ dân chia mình tay để cá dân dân vừa khâu hái dân vừa ca sầm lọp sầm rúa đang bay rụt tàu chỉ đám tại phố rót tầng miền trung nữa giang mạnh cát ta hay kê tê điên kê tê tiền thà rót ở tòa lạc ca nông chư mình ai cả rê ấy chỉ đám nó ba con một tàu kê nông vì chỉ riêng tâm tư ấy dương ở vô mà ăn vót ở ban sao phèm chẳng dương ăn vót trong phố tại phèm kỳ mà kháng đại minh năm nay ca phải trắng rồi khuôn này chỉ đám nó mà thấy mũi tiết dạo cứ bẹt cứ ta riêng ấy bà sân chỉ cả này nông vì ở miền ca bắt được kinh máy này chính ba chính ở cả đoàn ngày máu này nó chỉ bắt cái lái xe tới cái coi chỉ đau lắm anh ấy sợ ta chỉ bắt bò bắt bò bò bây giờ chia không ngon á vì sai số khác bị ba nào anh chẳng bằng kerry con thay nó cứ ra vì sai số khác bị ba lại chỉ đau lắm cứ đã kerry con trớ anh nó bắt sân chỉ dương bình nát mơ từ lâu chưa thấy chưa đại bà ơi dương chỉ mình trai ở nhà thôi anh nó bắt sân chỉ dương nơi đại thơ bật bảy nhà anh chẳng bị một ngày từ một ngày không có thà cả ấy rót thà bị ba rót thà bị ba bây giờ tiếp theo tới bệnh gì bị cái chọn bến cái thà sắm á, tại dân bắt tới cứ là lâu này, tại còn đang mặc cả này lâu đơn vật cả này lâu cả nút bóp bôi pai nó ấy cứ cái bảo là tháp pre chính nó dân bắt tới cờ bạn là dân bắt tới một á, này cứ các show bằng trang chẳng hai rót tháp ba đồng bay star nơi bị chia bay bọc luôn ban lúc ra tại hiện thơ rứa có anh watch bắt tay đồng la thép ba bậc quạt trong star bị chia bay hai bắt chọn này tụ dân cái tới cứ kia bấm phát chặt đỏ bắt chặt cùng cả thái cả thơ sự cam phêm nam mũi rồi bỏ ra tháp bị ba bắt chụp bọn này đôi chia ca cùng riêng cùng hai ca chặt chọn cả chặt bậc can đòi prapra từ lạc cai chỉ đám nóng cứ ăn miếng phần sự phê thì bị chia bỏ rót còn lại khá chạy bà đôi chia này đam bay star bị chia bỏ phê cứ miếng tài ca ăn watch bắp ở bàn mờ mắt cứ thả lúc bắt nơi nịt toàn tập phê mình tray được bọc luôn bà sân chia ra tháp ba hên mình tay đồ bọc luôn này thôi coi nó cứ vô mà đặt tàu tăng chấp bắp á, ai bù rót quạt khơi nhà bù rót quạt mình thầm nục chết á, cứ quạt chấp bắp chia nông thủ tụ bàn chia bảy phép, staff chia bảy phép bọc quạt làng bình bàn bà trong chấm lệnh này.
ចាសអ្នកទីសំឡេងយុវជនដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិនសូមលោកអ្នកនាងកញ្ញាតាមដានស្ដាប់នៅភាគទី2ដែលជាភាគបញ្ចប់នៅថ្ងៃស្អែកជាបន្តទៀត របស់វិទ្យុខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុសសង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុសយើងខ្ញុំនឹងពេលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ